មិនដឹងទៅណាទៀតអាចាំទូឲ្យមកចន់នេះមើលមុខប្តីខ្ញុំចោះបាត់កូនទាំងមូលអើអីម៉េចឯងស្មានបាត់វាមកជាហៀងហើយបើបាត់ទាំងមូលហើយឯងនៅលវលវលដល់ណាទៀតណាខ្ញុំកំពុងបាត់ប្រកាសដើររោផ្សាយតាមទូរទស្សន៍រដ្ឋវិទ្យុហើយទៅនៅឯណាហើយបើអញដឹងចាំបាច់ផ្សាយហើយបើឯងមិនចិត្តទៅរកខ្លួនឯងមកវាយអញដូចឆ្មាខ្វាចហ្នឹងហ្នឹងហ្នឹងឆ្មាខ្វាចហ្នឹងមិនបានកូនកំមុំមួយហ្នឹងហ៎កុំតែអញថ្ងៃនោះអញដាក់ជ្រុលទេឯងអើយវាជ្រុលហ្មងកុំអីស្មានថាបានមកអីបានហើយខ្ញុំប្រាប់ទៅកុំតែម៉ែខ្ញុំជពាក់លុយម៉ែឯងទេអញ្ចឹងឯងមិនស្រឡាញ់ខ្ញុំទេណែណែណែមុខឯងណាខ្ញុំយកផងមុខដូចកជ្រួចអញ្ចឹងអឺមុខដូចកជ្រួចខំតែខ្ញុំណាបាត់ភ្នែកតែបានឯងមកហ្នឹងយប៉ែមុខដូចត្បាល់ណាត្បាល់ស្បាល់មកទៅហូបកូនមកឆាប់មកឥឡូវខ្ញុំផ្សាយហើយហើយនៅអាណាបើឯងនិយាយញាប់មើលចង្រិតយំអាណាស្ដាប់កូនអាយ៉ាំដងហើយលោកអើយលោកទ្រូងឯងនៅឯណានៅនៅមកអឺអាយ៉ាំទ្រូងហើយលោកដូចមន់គោះទ្រូងអញ្ចឹងហើយមន់ហ្នឹងមានទ្រូងអើមិនមកមន់អត់ទ្រូងឈួតទេហីម៉ែខ្ញុំភ័យពេកខ្លួនឯងទៅប្រកាសមើលមិនសាទៀតមើលកូនតើឯងទៅយកកៅអីមកខ្ញុំអង្គុយតិចតោះកូនសម្លាញ់អើយហើយមិនដឹងជាឲ្យកូនវាទៅលេងហើយឯងឯងគិតអញ្ចឹងចេះយករួចដែរណាហាក់អង្គុយអើឲ្យលឿនបន្តិចឲ្យយកមកអអង្គុយមិនបានឯងអង្គុយខ្លួនឯងហើយឃើញនេះអ្នកណាខ្ពស់អ្នកណាអង្គុយមកជាហៀងមកខ្ញុំមកជាហៀងអង្គុយមកហើយខ្ញុំអង្គុយមុនអញ្ចឹងអង្គុយហើយអង្គុយណាឥឡូវចាប់ផ្ដើមបិទប្រកាសហើយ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 ថ្ងៃហ្នឹងគេត្រូវប្រមូលអ្នកក្លាហាននិងក្លាហែកហ៎ក្លាហែកក្លាហានទុកមួយឡែកក្លាហែកទុកមួយដុំហើយអាឡែងទៅទុកចង់ទុកឡើងកូនកំមុំខ្ញុំកើតបានមកនេះយើងជ្រើសរើសយកអ្នកខ្លាំងអ្នកណាប្រកែស៊ីស៊ីបានច្រើនមានកម្លាំងច្រើនហើយមានកម្លាំងមានកម្លាំងមានកម្លាំងទៅចាប់វាចាប់ស្អីមកចាប់អាអ្នកដែលវាចាប់កូនយើងទៅនេះអាប្រែតណាវាហ៊ានចាប់កូនកំមុំខ្ញុំឯងមកសួរខ្ញុំខ្ញុំដឹងហើយពីចប៉ែនេះចង់លេលើមិនទេនេះហេបំលីលើមិនឥឡូវចាប់ផ្ដើមបិទប្រកាសហើយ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 អើហើយហើយតាហើយនៅតែហើយហើយមិនហៅវាមកអត់ចុះឯងមិនហៅមកចុះបើកទ្វារឲ្យអ្នកក្លាហានចូលមកបើកទៅចុះឯងមិនទៅបើកឃើញនេះផៅរហូតបើកនៅណាឯងទៅយកកៅអីមួយចុះសូមគោរពឯងសប្បាយចិត្តណាស់លើកំណោទុកអ្នកដតីអ្នកក្លាហានអូអានេះហូតមិនស្រួលអាយ៉ាស់ពោះខ្លួនឯងឥឡូវគ្រូថ្មិលចានេះអ្នកក្លាហាននេះត្រូវរបួសច្រើនមែនគ្រូថ្មិលស៊ីកែវអូស៊ីដបហេអញមិនជួលឲ្យមកស៊ីទេស៊ីចានស៊ីទាំងអស់ជឿអត់បែកជើងអត់ស៊ីទេអូឯងថ្មិលរើសជឿអត់ឯងស៊ីអីខ្លះស៊ីចានស៊ីចានស៊ីអីទៀតស៊ីដបចឹងមកអាចារ្យឥឡូវលក់ថ្លៃដោយសារឯងស៊ីហ្នឹងណាស៊ីដបទៀតដបឯងចាទៅយកដបមួយអានេះស៊ីមើលស៊ីដាច់មែនទៅយកមកអូយឲ្យមិនស្លុតម៉េចហើយយកទៅអីកែងថាអួតស៊ីដបអីហើយយកមកទៅអីកែឯងចង់ស៊ីអីតំដេហើយផងហ្នឹងណែឯងស៊ីមិនបាច់ដបចានកែវអីទេអញឲ្យស៊ីតែជ័រនេះឲ្យអស់ដល់ស៊ីទៅស៊ីទៅឯងស៊ីទៅអញស៊ីនិយាយមកណាអញអត់ទេស៊ីតំដេអស់40ធ្នេនឹងមិនទាន់ឲ្យលុយគេគ្រប់ផងហ្នឹងវាមិនមុតហ្នឹងស៊ីឲ្យមុតលេបទៅមុតនេះជឿមើលមើលដល់អញ្ចឹងដូចចង់កាប់អាយ៉ាក្បាលខ្វោកឥឡូវហ៎ហើយអ្នកក្លាហានឯងគ្រូថ្មិលឯងគាត់ស៊ីឲ្យធ្លាយពោះដេអញ្ចឹងវាខ្លាំងអាថ្មិលហ្នឹងស្អីកូនលោកសេដ្ឋីបាត់ប្រកាសថាមិនកូនទេអញអ្នកបាត់អូកុំថាឡើយកពើសូមបីតែដៃណូសើ អូយណែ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  កាប់ខ្ទេច ណែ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  ស្រុកខ្មែរមានដៃណូស័រពីណាមកហ่ะ អត់ទេចោះ អត់មានទេធំជាងគេហ្នឹងតង្រី មើលទូទួឃើញហ្នឹងចេះថាទៅ ឥឡូវឯងទៅចាប់បានមែនអ្នកក្លាហានឯង ហ្នឹងហើយ ប្រកបណា ប្រកបណា លោកមិនជឿ អា ក្បាច់កូនខ្ញុំពេញខ្លួន អូ ឲ្យវា ណែអានេះ ខ្លាំងមែន ឯងឈួតទេឯងងាប់អញអាណាមើលកូនអញ ខ្ញុំចង់ឲ្យសេដ្ឋីឃើញថាថ្មីដៃខ្ញុំយ៉ាងម៉េច តើឯងទៅហាត់ចិត្តអ្នកភ្លេងគ្រូភ្លេងបង្កិនមកអីនោះគ្រូសេងគ្រូសូត្រអីនោះអូឯងតរបូតដៃទៅមានជាប់គុកទេអាតរបូតដៃទៅគ្រូសេងនោះជឹបឯងជាប់គុកហើយតើមិនអីទេទៅអង្គុយខាងនោះមកកភ្លុះ ឯងហៅណាថ្មី សូមអញ្ជើញអ្នកក្លាហានទី2 ឯងណាប្រកបអត់ហ្នឹងមកទៀតណា អានេះចាប់ដើមឡើងលប់បដ ாய் វាអាម៉េចចុះឯងមិនបើកអើយអាអើយអាបើកឯណាឯង ហើយឯងមកឯងភ្លើងឯងហ្នឹងថាគេ សូមគោរពលោកសេដ្ឋីនិងលោកសេដ្ឋីនេះ អាល្អឯង អើយឯងពេញមាត់ម៉េះ ចុះបើ នៅស្ងៀមទៅខ្ញុំនិយាយឯងឈ្មោះអីអាប្រែន នឹងព្រៀបប្រែនអ្នកក្លាហានតកោព្រៀប ឈ្មោះអាប្រែន បាទព្រៀបប្រែន ហើយអ្នកក្លាហានហ្នឹង ហ្នឹងអស់ហើយអស់ក្លាហានតែប៉ុណ្្នឹងហើយ គេឯងជាងមាសដែរ អេជាងមាសធ្វើដល់ថ្ងៃតែយប់មើលអីឃើញអាយុជិតហើយគួតទេអស់សន្ទុះ ហើយមកនឹងចេះអីខ្លះ មកហ្នឹងគឺអេមិនចេះមិនមកកើតបើគេប្រកាសរកអ្នកក្លាហាន ដឹងតែចេះហើយចេះអីខ្លះ ចេះជំនាញខាងលឹបទឹកឥឡូវជាមួយបាទ អាមើលលឹបមើលក្តារចេះលឹបកើតទេ គ្រាន់ឧទាហរណ៍ទេ ថ្ងៃយ៉ាក្បាលខ្វោកឡូវអញ អីរត់ទៅនៅ ស្អីហ្នឹង លឹបទឹកកុំថាឡើយត្រឹមទលេសាបលឹបដល់សមុទ្រប៉ាស៊ីហ្វិកយកកប៉ាល់តាំងពីឆ្នាំ1940អីនោះយកមកលើកដាក់លើគោកហ្មង ហើយគេលឹបទឹកធ្វើម៉េចមើល លឹបដូចម៉េចហ្នឹង ឯងលឹបឲ្យហែលឲ្យតិចមើល គ្រាន់ឧទាហរណ៍ ហើយចុះឯងមិនលឹបលឹបមើលសាកមើលហែលមើលអឧទាហរណ៍អាហ្នឹងទឹកអហែលអអូសដែក ដូចប្រគួយត្រូវភ្លើងអញ្ចឹងមិនទេឯង ឥឡូវខ្ញុំដឹងរឿងរបស់លោកសេដ្ឋីអស់ហើយ ខ្ញុំអាហ្នឹងក៏ភ្លើមិនក៏ហែលទឹកអត់ចេះដែរណា អានេះហែលមើលអើអានេះចេះហែលមើលអានោះហែលមើលឯងហែលមើល អូយរបអត់ទ្រូងអូវេទនា អូអានេះហែលដឹងអត់រួចបានល្អ ខ្ញុំសូមជម្រាបលោកសេដ្ឋីមួយម៉ាត់ថាឲ្យតែសត្វនៅក្នុងទឹកមិនដែលរួចពីដៃខ្ញុំកុំថាឡើយកពើឲ្យតែបានជួបខ្ញុំឲ្យរត់មិនដែលរួចទេជាពិសេសក្រុម ណានេះនេះឯងមកចាប់ក្រុមស្អីអញឲ្យឯងទៅចាប់កពើ អើយឯងណាអើយកូនខ្ញុំ សូមអញ្ជើញអ្នកក្លាហានទាំងអស់ អូយឯងអ្នកក្លាហានដូចមិនឯង នេះតំណងមកគេឯងនេះតំណង ឯងនៅទីម៉ោងឆ្លាក់លោឯង អានេះឲ្យតែដើមមកនេះអត់ហួសឡានទេ សូមគោរពលោកសេដ្ឋីខ្ញុំអ្នកក្លាហានអាបធ្មប់ដើរតែយប់អត់ដើរថ្ងៃ ខ្លាចដើរថ្ងៃខ្លាចឆ្កែខាំហី សត្វបាក់សាបាក់សីក្លបខ្លាចនឹងអំណាចធ្មប់ អូ ខ្លាំងមកគេឯង អញ្ចឹងល្អគ្រាន់បើ តើលោកសេដ្ឋីចង់ឲ្យខ្ញុំធ្វើអ្វី តើឯងគាត់ទៅឈរចង់ដួលហើយហ៎ ឯង ឥឡូវចេះ ម៉េច ចេះខាងអីខ្លះ ចេះមកចប់ អូ អីខ្លះ ភ្នាល់រឿងស៊ីបកងខ្ញុំស៊ីអស់1គីឡូ អើល្អស្អីអាអញអញកូនអញមានទុកធំមួយទាំងមូលឯងបំណុលស៊ីបកង ចុះសួរអីចឹងធ្វើអីខេងខេងឲ្យមកចាប់កាពើហី អើឯងធ្លាប់ចាប់មានល្បីឈ្មោះនៅកន្លែងណាខ្លះ ចាប់ខ្លាដំរី អូ ខ្ញុំទៅចាប់ ឡឆឆឆចាប់ចាប់ខ្លាដំរី ខ្លាដំរី ឯងយកលេខទូរស័ព្ទអញទេទៅមេព្រៃអញរកមុខឃើញហើយឲ្យលឿនអញទេទៅមេព្រៃសិនឯងធ្លាប់ចាប់ខ្លាដំរីមែនទេ ខ្លាដំរី អើឯងទៅយកទូរស័ព្ទអញទេហៅមេព្រៃ ឲ្យទៅហៅកូនយើងសិនមក គេកំពុងតែរក្សាណាសត្វព្រៃហ្នឹងឯងដើរតែចាប់ចឹងហី ចាប់យកមកចាំមក ចាំយកទៅឲ្យភ្នំតាម៉ៅមែន ហ្នឹង អើល្អ អ្នកណាចាប់ស៊ី ចឹងឯងចាប់ឯង លោកសេដ្ឋីអង្គុយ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  អញស្អប់អាណាដកជើងម៉ាហ្នឹងអញស្អប់ណាស់ណាគួតចឹងអញប្រាប់ហើយថាកំលេងដកជើងម៉ា ហើយខ្ញុំមិនដកណាអង្គុយខុសខ្លួនឯងតើ ភ្លាយបោះអញបាត់ និយាយនិយាយនិយាយដែលលោកសេដ្ឋីអត់មានប្រពន្ធទេអត់មានកូនអីទេ ហ៎ លោកសេដ្ឋី កូនខ្ញុំមានឥឡូវត្រូវសัตว์ក្រពើវាចាប់យកទៅបាត់បើសិនជាអ្នកក្លាហានណាអាចចាប់សัตว์ក្រពើនោះយកមកឲ្យខ្ញុំបានខ្ញុំនឹងលើកកូនស្រីឲ្យនឹងផ្គល់ទ្រព្យសម្បត្តិជាទីកប់ចិត្ត កូនប៉ុណ្ណឹងខ្ញុំអត់យកទេ កូនប៉ុណ្ណឹងអាម៉េចនេះកូនអញទេ ហេប្រពន្ធតើ អាប់ប្រពន្ធអញទេ ឯងនេះ អញច្រឡំ ខ្ញុំខ្ញុំខ្ញុំចេះមក កុំឃើញប្រពន្ធអញប៉ុណ្ណេះតិចច្រឡំកូនអញប៉ុនចង្រិតមែនទេណាកូនខ្ញុំស្អាតស្អាតបាទ កែមក សួរថាកពើប្រពន្ធបានកពើកពើប្រពន្ធបានកពើ កពើអាណាប៉ុនចង្រិតអាតែកពើវាធំហ៎ កពើអាម៉េច ហ៎ កពើអាម៉េចកពើ អានេះដល់លេលើបែកដាក់មកជើងម៉ាភួរលើ កពើហ្នឹងមុខដូចឯងចឹងណាកពើហ្នឹងណាវាសួរកពើមកអត់ ឥឡូវទៅអ្នកទាំង3អ្នកហ្នឹង ធានាធានាធានាបើចាប់មិនបានខ្ញុំធានាដាក់ជីវិត អើអើតែចាប់មិនបានមាកពើវាចាប់ឯងវិញហ្នឹងមិនបាច់មកដាក់ជីវិតអីមួយអញ សួរដូចឈួតណែលោកខ្ញុំចេះមកមកសិលពិធីមួយទៀត អើធ្វើម៉េច ចេះខាប ខាបទៀតឯងចេះខាបអីខ្លះ ខ្ញុំចេះខាប អើ ខាបពោះវែក ពោះវែក ជឿអត់ ឯងខាបយកមកណា យកមកហ្នឹង ចាំយកទៅដាក់ទេឯង អត់ទេ ឥឡូវចង់មើលខ្ញុំហ៎រដ្ឋាអំណាច អ ចង់បំបាំងបំបាំងខ្លួនអត់ឲ្យមើលឃើញ អើមើលបំបាំងតិចមើល ហ៎អើអត់មើលឃើញទេអត់មើលឃើញទេ ឯងបំបាំងនៅ បំបាំងហើយអត់មើលឃើញទេអត់មើលឃើញសោះ ឯងបំបាំងនៅ បំបាំងហើយ អើមិនមើលឃើញបើឯងបែរទៅនោះអញនៅនេះនេះ អត់ឃើញមែន ខ្ញុំបំបាំងខ្លួនខ្ញុំកុំឲ្យគេមើលឃើញខ្ញុំបាត់ភ្នែកមានអាណាមើលឃើញ អើវ៉ៃអឺចេះតែឈួតចឹងទៅ អញ្ចឹងក៏បំបាំងដែរទៅទៅចាប់កាពើ ចាប់កាពើទៅ ណាតោះសូមជើញអ្នកក្លាហានបន្តទៀតអស់ហើយនៅ ចុះតាមណាវើយ ណែនៅអង្គុយនេះសិនចាំទៅទាំងអស់គ្នា ឯងញ៉ាំប្រកប សូមអញ្ជើញអ្នកក្លាហានបន្តទៀត ហើយកូនយើង អេល្មិចចា ជំរាបសួរណែ មួយចានប្រហែលតៅហ៊ូតៅហ៊ូមួយចានប្រហែល តៅហ៊ូអីទៅ កែមកលក់តៅហ៊ូ កែអ្នកក្លាហានតើ អ្នកក្លាហាន បាទ អាអ្នកតៅហានអញអីអ្នកតៅហានអ្នកក្លាហានអញមើលទៅដូចអ្នកលក់តៅស្រនណា ចេះនិយាយ អ្នកក្លាហានដែរអី បាទ មកនេះមកឈរណា ខ្មោចខ្មោច ខ្មោចស្អីអ្នកក្លាហាន ជុំស្មារៈទឹក ណានេះទៅមុននោះកុំឲ្យគេផ្អើលអញមិនបាច់និយាយទៅ ងាប់ ណែនឹងអ្នកក្លាហានដែរ ក្លាហានដែរ បាទ នឹងអ្នកក្លាហានហ្នឹងហុចបើកាន់ក្លាហានហ្នឹងបើកាន់ណាទៅយកណែកូនណែកូនបានរួចធ្វើម៉េចចុះយកកូនខ្ញុំបានមកខ្ញុំលើកឲ្យហើយខ្ញុំរៀបការឲ្យហើយខ្ញុំប្រគល់ទ្រព្យសម្បត្តិឲ្យទៀតកុំនិយាយលេងអត់និយាយលេងទេបានមែនខ្ញុំហ៊ានងាប់ឲ្យហ៊ានស្បត់ឲ្យងាប់ទាំងប្រពន្ធខ្ញុំទៀតឯងណាហើយប្រពន្ធហ្នឹងប្រពន្ធងាប់ឯងបាច់នៅឯងចេញអញខ្មាស់គេដោយសារឯងឯងកូនយើងលឿនមកដូចម្រេចងវាលណែខ្ញុំប្រាប់ឃើញអញ្ចឹងឯងលវិសណាដូចចាបស្រុកអញ្ចឹងខ្ញុំប្រាប់អីចេះលេបរួចអូអេជួនកាលលេបខ្ញុំវិញណាខ្ញុំប្រាប់ទៅប្រពន្ធខ្ញុំឃើញអញ្ចឹងឯងល្អណាស់ខ្ញុំប្រាប់ទៅហើយលេបស្អីហ៎អ្នកដែលធំធំគ្មានចរិតល្អដូចប្រពន្ធខ្ញុំនេះទេអញ្ចឹងខ្ញុំទៅហើយណាបាទបាទអីតាពីរបីគ្រឿងស្អីហ្នឹងសិតតែអ្នកក្លាហានណាក្លាហានងាប់ចឹងខ្ញុំលាស្នាយបាទទៅចុះអាមើលណាទៅចុះអាតាអញសង្ស័យហើយកវីចុះកវីឡើងក្បាលខ្លួនឯងឡើយចុះចុះចុះអ្នកក្លាហានចុះអើអើយដឹងតែជួយបានអត់ទេអាបើដើរយោងតែពោះមិនរួចណាអញភ័យជំនួសនេះមិនម៉ែអញទេអាទួឲ្យកពើស៊ីអស់អាតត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 អេរឹកពីម៉ែអាខែងនៅផ្ទះអង្គអីហ៎ដល់ទៅទៅមករឹកពីកន្លែងហ្នឹងអាហារគេខំរៀនអស់អីក៏រឹកគប់មកពេកហ្នឹងឡូវអេអងគេឡើយតោះខ្ញុំលាសិនហើយលោកស្រីហេអូយអញ្ចឹងក៏វាយហួនដែរអើយក្លាហានរបស់កែងអើយដូចឈួតឯងទៅនិយាយថាអីស្អុយងោងលើហ្នឹងអីណែអាមួយហ្នឹងដូចគ្រាន់បើអានេះបានពីម៉ាត់របស់កពើមកឯងចាំមើលអូននៅទីនេះអូននៅទីណាភងមលីភងអូននៅទីនេះបងបងហាក់បីដូចជាសុបិនចម្លែកខុសពីរដងអូនពុទ្ធោបងបងសុបិនឬមួយក៏បងយល់សពបងយល់សពក៏ដូចជាសុបិនដែរអូនអូដូចគ្នាអូយធ្លាក់លើជើងមិនចាស់បងយ៉ាប៉ាថ្ងៃនេះអូនដូចជាអូនទាំងពីរលោកប្តីតើហេតុអីទៅបានអូសុកសុកបងសុបិនថាមានគេកាត់កបងធ្លាក់អឹកមានគេកាត់ក្បាលបងធ្លាក់ចេញពីស្មាហេតុអីក៏ម្ចាស់បងតដិតម្លេះប្តីសម្លាញ់ប្រហែលជាបងភ័យពេកហើយបានជាបងតឡាន់យ៉ាងនេះតើធ្វើមកទៅប្តីសម្លាញ់តាមការប៉ັດថ្ងៃនេះលោកគ្រូបានផ្ដាំហើយថាមិនឲ្យបងចេញទៅណាទេពីព្រោះជាថ្ងៃវស្សារបស់បងពិតមែនបងសបិនឃើញគេកាត់ក្បាលបងចេញពីស្មាអត់អីទេបងអូលោកគ្រូអើយហេតុអ្វីទៅបានជាខ្ញុំយល់ស្របអាក្រក់ម្លេះលោកគ្រូនៅទីណាអាចមកជួយសិស្សបានទេប្តីសម្លាញ់ឆារវ៉ាន់ចៅបាទលោកគ្រូចៅមិនអាចឡើងទៅលើបានចដាច់ខាតកាលណាចៅឡើងថ្ងៃបានឡើងទៅលើអត់បានលោកគ្រូជាថ្ងៃអន្សាឯងហើយឯងត្រូវទៅតាំងសិល7យប់7ថ្ងៃបើដូច្នេះទេឯងនឹងត្រូវស្លាប់ឯងគេជាប់ឯងត្រូវស្លាប់យើងលាសិនហើយអាឆារក្តៅអីឆាក្តៅប្តីសម្លាញ់លោកប្តីខ្ញុំឆាខ្ញីហ៎លោកគ្រូអើមិនបានទៅឆាខ្ញីវិញចាប់បើលោកគ្រូថាឆាក្តៅឯងហ៊ានតមាត់យើងផងហ៎អត់ចប់ទេកាយលោកគ្រូឯងប្រាប់មិនចឹងហីយេមិនចេះអាចក្រិតដងប្តីសម្លាញ់អូនសុំបងបងខ្ញុំចូលត្រូវមិនទេលោកគ្រូឡាឈឹង លោកប្តីខ្ញុំសូមអបអរលោកប្តីកំឡើងទៅខាងលើអីទេបើសិនជាបងមិនបានឡើងទៅបងប្រកាសជាដេកមិនលក់ទេអូនបងប្តីសម្លាញ់បើបងមិនបានឡើងទៅបងដេកមិនលក់មិនអីទេអូនទៅទិញថ្នាំងុយដេកឲ្យទិញថ្នាំងុយដេកលេបច្រើនអាចគ្រោះថ្នាក់ណាអូនអើចឹងមិនលេបទេបង អូអូនណាគេពិធីមួយយ៉ាងហើយ ពិធីអីគេអូន ទៅយកដបងមកដាក់ក្បាលមកដបងស្លាប់ដេកអីទៅ អត់តែលោកប្តីអូនឯងទៅនិយាយដូចឆ្លោះអូន បងកុំទៅអីអូនសុំបង បងចូលតែទៅ ចាំបងខ្ញុំសុំ បងត្រូវតែឡើងទៅលើ កុំទៅអី វាមិនប្រវត្តិមកខាងមុខទេមក អត់ទេម្ចាស់បងខ្ញុំសុំបងបងម្ចាស់បងកុំឋានលើអី អូនឯងទាំងពីរអត់មកយប់សិនចុះ ពេលបងសម្រេចគោលបំណងរបស់បងហើយបងនឹងមកជួបអូនឯងដើម្បីយុទ្ធនាការទៀតអូន ហេឈប់បងអត់មកយប់នឹងអត់ស្អីគេអត់បានហូបបាយជាមួយបងឯងអី នឹងហើយអូន អត់បានហូបបាយជាមួយប្តីមកយប់ខ្ញុំពិតជាដេកមិនលក់ទេបង បើអូនឯងដេកមិនលក់យកតបងមកណា យកតបងមកធ្វើអី មកវាយអូនឯងអូនឯងដេកលក់ដូចវាយបងមិញអញ្ចឹង អត់ទេប្តីសំឡាញ់ អូនទាំងពីរសិតតែរបស់ឆ្ងាញ់មួយយ៉ាងម្នាក់ អូនមិនអាចបណ្ដោយឲ្យបងទៅបានទេ ចាបង អូយយូរទៅអូនមកយកទល់ភ្លឺទៅ ចោះសិនណា ឈួតចឹងទៅបានពូអញម្ដង មកចាបង សំឡាញ់ ឥឡូវ សំឡាញ់អូនសុំបងបងកុំទៅអី បើសិនជាបងទៅបងប្រកាសជាមានគ្រោះថ្នាក់ហើយ ប្តីសំឡាញ់ បងត្រូវតែទៅដាច់ខាតសងសឹកជាមួយអ្នកដេកសុបិនឲ្យបងអាក្រក់លើ អូខេនិយាយពីស្អី អញធ្លាប់លេង ឯងស្គាល់យើងទេណែអាចឆារវ៉ាន់អាកពើកំសា ឯងនៅទីណា អាកពើថោកទៀបអាកពើស៊ីគ្រូឯងឯងក្លាហានឯងលើលើមកអាចឆារវ៉ាន់ ឯង ឡើងមកជាមួយយើងយើងលៀកសិនហើយ ឯងអត់អញនិយាយអត់ណា អញមិនឲ្យឯងនិយាយទេអាចឆារវ៉ាន់ឡើងមកឡើងមកឡើងមកភ្លាមមក ឯង ឯងឡើងមកឯងឡើងមកឯងឡើងមកពូជួបយើង អារឿង យើងត្រូវតែខាតត្រូវសម្រាប់ឯងឯងទីត្រូវតែសម្រាប់ឯង ឯងខ្លាំងឯងនឹងចាញ់មកអាកំពើកំសា អីអាកំពើ អីឯងជេរខ្លួនឯងអើឯងឯងឯងកំពើអាកំពើ កំពើដែរអញកំពើនៅក្នុងទឹកក្លីបលើកំពើឯងកូនក៏កំពើគេចិញ្ចឹមឲ្យស៊ីចំណីទេ ណែឈប់ អាកំពើថោកអាថោកអា1គីឡូ10000 ច្រឡំណាយអញអាក្រៃថោងឯងវើយ ណែ អាក្រៃអីក៏ដោយ ណែហេឈប់សិនស្រាប់ណែ អាកំពើស៊ីលក្រៃ អូវាវិញហើយវាវិញហើយ ណែណែស្អីទៀតហី អាកំពើគេអត់យកធ្វើងៀតកំពើ ណែ ចៃចៃចៃ ថារឿងក្រៃថោងកំពើចារវ៉ាន់ហ្នឹងរឿងហ្នឹងមានកំពើតែមួយបងឯងដើរតួកំពើទៅជេរណាទៀត អាឯងកំពើពីរហ៎ មានតែមួយហ្នឹងណា មួយទេ អញឃើញនៅក្នុងទ្រុងនឹងចេះតិចនោះ អឺអានឹងសួនសត្វរឿងនេះកំពើហ្នឹងតួបងឯងមានតែមួយទេ អាកំពើសួនសត្វ អឺ មិនចឹងទេ អត់មានទេនោះគេឈ្មោះក្រៃថោង អាក្រៃថោង អាត្រូវ អញឃើញអញវងវែងឯងរត់មិនរួចទេ ឡហើយ លោកប្តី ឡហើយអាឆារវ៉ាន់ឯងកំពុងតែវល់វល់ហើយវើយ អូវល់វល់ ចាំមិនអីទេយើងនឹងចុះទៅសម្រាប់ឯងដល់ទីនោះតែម្ដងឯងឡើងមកឯងឡើងព្រា អាកំពើលេងតែ Facebook អាកំពើលេងតែឡាញ អញ ហើយខ្លាំងឯងចេញមក ប្តីសំឡាញ់អូនសុំបងបចិត្តបង មិនបាត់ទេអូន មកកុំទៅអីបង បងបាត់ទេមើលហើយអាណាងាប់ ខ្ញុំសុំបងលោកប្តីកុំទៅអី បើសិនជាបងមិនទៅវាប្រកាសជាមើងងាយបង បងស្រាប់អូនសិន បង បើ ស្រាប់អូន សិនជាបងទៅឡើងទៅលើបើសិនជាក្រៃថោងគេសម្លាប់បងបាន អាកពើអាកពើកំសាអាកពើងប់នឹងស្រីអាងប់នឹងស្រីឆាប់ដោះលែងនាងកពើមាសឲ្យយើងភ្លាម កំពើអញមានកំពើកំពើអញ ស្អីស្អីគេ កំពើអញមានសំណាងស៊ីតែកំពឹសទេកំពើអញមានប្រពន្ធពីរនេះមិនអាចឃើញទេអាចឈីចាប់អត់អាកំពើ កំពើទៀតថាទួយើងកំពើ ឯងជេរខ្លួនឯងទៅឯង អារឿងហ្នឹងឯងកំពើពីរហ៎ លោកប្តីក្រៃថោង អូអាក្រៃថោងអាក្រៃថោងហ្នឹងមិនកំពើទេ អូងាប់ហើយមកទៅរឿងហ្នឹងលេងអត់ចប់ទេឯងចាំបែបពពុះមាត់នេះ ប្រពន្ធអញថាឲ្យឯងអាក្រៃថោង ត្រូវហើយប្តីសំឡាញ់បងជឿអូនទៅបងកំឡើងទៅអីបើសិនជាបងស្លាប់ខ្ញុំទាំងពីរអ្នកប្រកាសជាមេម៉ាយហើយ អត់អីទេបើសិនជាបងស្លាប់អូនឯងរស់អ្នកថ្មីចុះអូន អត់ទេបង កាលណាអូនឯងមានអ្នកថ្មីអូនឯងនឹងភ្លេចបង มันអាចធ្វើអញ្ចឹងទេបងឯងអត់ដឹងទេមានប្តីញៀនអាក្រក់ណាស់ ថៃបានញៀនអូន បងឯងត្រូវជួយធ្វើកិច្ចការផ្ទះសបាយខ្ញុំចុះបើអត់មានបងឯងមានអ្នកណាជួយខ្ញុំទៅមិនអីទេអូនឯងទ្រាំមកផ្លែសក់បងនឹងទៅច្បាំងជាមួយវាកុំអីបងយកជ័យជំនះលោកប្តីបងកុំទៅអីកុំទៅអីលោកប្តីយីម៉េចលោកប្តីបងកុំទៅអីអូនសុំបងអញសូកូឡាបងបងហ៎ទៅវារត់បើអញរត់ទៅវាចេះខាត់រហូតមិនទៅអាចច្បាស់រឿងហ្នឹងតួស្អីត្រូវខាត់ទៅបងនឹងទៅហើយអូនបងកុំទៅអីបងខាត់ទៀតថាតួហ្នឹងគេខាត់តែយើងទៅទៅបងកុំទៅអីបងវាមកតែកន្លែងវងមូចំចៅហ្នឹងមកអូនសុំបងប្តីសំឡាញ់មិនអីទេអូនលោកប្តីមកអូនឯងចាប់ផ្ដើមទៅបងមុននឹងទៅបងសុំជាលើកចុងក្រោយសិនណាអីបងបងសុំអូនឯងទាំងពីរគួចគួចសិនណាហេស្អីគេគួចគួចហ្នឹងគួចគួចលក់តែគួចអូលក់តែគួចតែលក់តែគួចណារឿងបុរាណនោះមិនអីបងមិនរឿងដល់ស្អែកបានចប់ហ៎ទៅទៅបងនឹងទៅបងកុំទៅអីបងអូនសុំបងបងមិនអីទេអូនឯងនៅចប់បងនឹងទៅស្គរទៅបងលោកប្តីបងប្តីសំឡាញ់លោកប្តីប្តីសំឡាញ់ប្តីសំឡាញ់ប្តីសំឡាញ់ផូម៉ាលីចាឥឡូវនេះយើងនឹងចឹងទេបានទេតាមប្តីយើងទៅប្តីសំឡាញ់ចាំអូនបងកំពង់ទឹកនេះហើយដែលអាឆារវ៉ាន់ចាប់នាងសំពៅមាសអាឆារវ៉ាន់ដើម្បីសំពៅមាសសំពៅមាសអូនចាំបងបងនឹងយកចាប់សំពៅនេះឲ្យតតែបាន នៃទេសម្រាប់សំពៅមាសមានតែយើងទេអូអ្នកខ្លះហានិយាយខុសហើយអាក្រពើឯងឆាប់ចេញមកអាថ្លៃស្នូឥឡូវខ្ញុំសួរអ្នកខ្លះហានអ្នកខ្លះហានចាប់ក្រពើមុនឬខ្ញុំមុនយើងអ្នកចាប់មុនពួកនេះមិនខ្លាចមិនខ្លាចឆ្លក់ទឹករហេបានឲ្យនាំគ្នាចុះក្នុងទឹកចូលមកដល់ក្នុងទឹកហើយអត់ឃើញក្រពើក្រពើនៅកន្លែងណាថាក្រពើតែអាក្រក់អានេះអាក្រក់ជាងក្រពើទៀតអូអាថោកអូក្រពើនឹងនៅណាអាក្រពើឯងឆាប់ដោះលែងនាងសំពៅឲ្យយើងស្អីគេសំពៅមាសសំពៅមាសអើឯងមានលុយមិនក៏ឯងមិនទៅធ្វើកន្លែងជាងមាសឯងដោះហើយឬមិនដោះយើងមិនដោះជាដាច់ខាតឯងអត់ដោះឬអាឯងដោះអត់ឥឡូវអញសួរអាក្រពើឯងខ្លាចហើយឬយើងមិនខ្លាចទេម៉េចតែឯងគប់មកយើងអាចប្រកាច់ឯងខ្លាចឥឡូវក្រពើមួយណាក្រពើមួយណាមើលអានេះភ្លើមើលអត់ឃើញក្រពើទេអ្នកណាមួយដែលក្រពើបើឯងខ្លាំងឯងចូលម្នាក់ម្ដងមក អើតួខ្ញុំមុនឯងចូលទាំងអស់ទុកឲ្យខ្ញុំចូលចាប់វាមុនឈប់មិនមែនក្រពើទេនេះបងក្រពើវាជាក្រពើរលូតទេអ្នកក្លាហានមកនេះខ្ញុំនឹងលើកទឹកទៅចាប់វាឲ្យបានទៅឯងឯងក្បាច់ស្អីគេក្បាច់លុបទឹកពើនៅណានេះក្រពើវាយតិចមែនហើយវាយតិចមិនអាចចង់ដាក់នៅឲ្យខ្លាំងហីអូយអីវាយឡើងមកព្រឹកអីអូយអាក្រពើវាមិនអាចចាត់ការបានតែយើងហាយើងជាគ្រូស៊ីកែវស៊ីថ្មឯងជាគ្រូស៊ីកែវភ្នំហេតុអីក៏ឯងមិនទៅរកកែវរកថ្មឯងមករកក្រពើអីយើងដើម្បីមកកម្ចាត់ឯងតើមានរឿងអីជាមួយនឹងឯងបានចាឯងមកចង់កម្ចាត់យើងឯងចូលអូខេអើអីអូខេបបួអញលេបឆ្នាំពជាកណើទៀតអីអូខេឯងកុំនិយាយច្រើនអាក្រពើវិញមកនិយាយម្នាក់ឯងទេតមកដល់ប៉េះឯងនេះអើនិយាយតាមមាត់តមាត់ចូលអើអីមកដៃទៅទេយ៉ាដាក់នេះគូអញទុកដាវនោះមកគេលួចបាត់ហ្នឹងហ៎បាទចូលអើមិនអីទេ អូយអូយឈឺ អីចាអត់អូយអូយអូឡៃងាប់សិន ហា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 ធ្មប់អាបអញឯងកពើប៉ុណ្ណឹងអត់ខ្លាចទេ ថៃកពើប៉ុណ្ណាបើឯងខ្លាចកូនកពើសតមិនកូនអញមិននឹងខ្លាច ឯងច្បាស់អត់ខ្លាចហើយណាង បានឯងចូលទៅ យត់អូ មិនថៃមកនឹងហែលដល់ណា អូយឈឺណាស់ឯងស្លាប់ទៅអូអានេះនៅសុកសុកមិនចង់តែឡើងមករស់សេចក្តីស្លាប់ខ្លួនឯង អូណាផ្កាឈូកអើយដងនៅនៅណាអាកពើ យើងនៅនេះហើយ នៅណាមើលមិនឃើញអា មក ឃើញឃើញតែសំឡេងណា មកប្រហែលអត់ព្យាយាមមើល អីណា អាស្រ័យអីដែរ អីឯងកពើទៅ អើ ឯងនេះចៃកពើអាចជឿវាអាចពូលើទៅកពើមែន យើងជាកពើ ថាម៉េច យើងនឹងហើយជាកពើ ឯងនឹងឈ្មោះឆារវ៉ាន់ អើយើងនឹងហើយឈ្មោះឆារវ៉ាន់ អូឆារវ៉ាន់ឯងបានចាប់នឹងសពើមាសមកហើយ ឯងព្រមខ្លាចយើងហើយ ទោះយើងខ្លាចឯងណាស់យើងខ្លាចហើយ ឯងខ្លាចឯង ឆារវ៉ាន់ វាដាក់ណាខ្លាចចូលចឹង ឆារវ៉ាន់ឯងមេត្តានឹងខ្ញុំទៅ បានបើសិនជាឯង ឆារវ៉ាន់ ហើយចូលមកថៃអានេះ គេខ្លាចឯងហើយ ខ្ញុំដាក់ណាខ្លាចដល់ចូលទេ ខ្លាចឲ្យចង់ឃើញមុខឆារវ៉ាន់ឲ្យច្បាស់ អូឯងចង់ឃើញមុខយកឲ្យច្បាស់ហើយ ហ្នឹងហើយ ឯងឃើញកាន់តែខ្លាចទៀតហើយ អូយខ្លាចអើយខ្លាចហើយ ហេតុអីបានជាឯងមិនខ្លាចយើង អាឆារវ៉ាន់អាថ្លើមធំ អីខ្លួនយើងទូចថ្លើមធំថ្លើមទូចដូចគ្នា ណែអាក្រពើអាហ៊ានស៊ីគ្រូឯងអាឃើញឯជាក់ស្ដែងគ្រូស្លាប់មកដោយសាររូបឯងឯ ឯងកំពុងតែយល់ច្រឡំហើយ ណែវើយអាឆារវ៉ាន់ឯអាកពើអប្រៃអាហ៊ានឯចាប់ឆៃគ្រូឯងស្លាប់អាសាកាចាប់នាងសពៅមាសយកមកឯជាសង្សារណែអាកពើមហាថោកទៀបប្រៀបជាអាឆារវ៉ាន់នេះ ឯងកំពុងតែយល់ច្រឡំហើយ ឯងថោកទៀបណាស់អាឆារវ៉ាន់ក្រោយពីឯងចម្លងគ្រូទៅសូត្រមុនឯងនាងសមុទ្រមិនតែប៉ុណ្ណោះឯងបែរជាហ៊ានហាលេបគ្រូឯងទោះតែស្លាប់ ឯងពិតជាយល់ច្រឡំហើយកាបយើងចេញទៅ ថៃ យើងលេបគ្រូដាក់ក្នុងក្នុងពោះពីពេលនោះយើងធ្លាប់ជួបនឹងកពើមួយទៀត កពើឈ្មោះអី កពើហ្នឹងវាអត់ប្រាប់ឈ្មោះទេវាប្រាប់វាថាកពើដែរ ហើយមិនទៅ តែវាបានឲ្យលេខទូរស័ព្ទយើងយើងក៏តាពៀជាមួយនឹងគ្រូមិនតាពៀយើងលេបគ្រូហើយដល់ពេលនោះធ្វើសង្គ្រាមជាមួយវាអស់7យប់7ថ្ងៃពេលយើងខ្ជិះគ្រូមកវិញគ្រូក៏ស្លាប់បាត់បង់ជីវិតដោយសារឡើយឡានពេទ្យអត់តាមបានមកយក នេះឡានពេទ្យឯងមិនដោះសារទេអាឆារវ៉ាន់ពេលនេះជាថ្ងៃសាររបស់ឯងហើយឯងឆាប់ដោះលែងនាងសំពៅមាសឲ្យយើងភ្លាមបើឯងមិនដោះលែងទេយើងនឹងសម្លាប់ឯងភ្លាមហេ ឯងចង់បានសំពៅមាសមែនឬ ត្រូវហើយ អត់អីទេឯងឡើងទៅប្រយុទ្ធយើងជាមួយនៅកន្លែងភ្នំបាត់ទៅយ៉ងយ៉យ ឯងបកគលឯងមក យើងមិនឲ្យចរាចខាត់ ហេ ឈប់ល្បូតស្វាសិន អូយ៉ានឹងមុតមែនទេអានេះ អីអាចចាក់លេខចាក់ អូយអូយអេអញចាក់អានឹងដៃចាញ៉ាំនេះបាត់បាត់ទេយើងអូយយើងនឹងឲ្យសពៅមាសអូយអូយចុកណាអូយអាគេអូយអូយភ្លេងទាំងនឹងទាំងនឹងទាំងនឹងល្អយ៉ាគេដេញចាក់ចង្វាក់ឯងប្រគុណនឹងសពៅមាសឲ្យក៏អត់បានអត់អីទេយើងនឹងឲ្យសពៅមាសអូនាងជាប់ទៅស៊ីកាបាត់ហើយលោកសេដ្ឋីឥឡូវនេះគេប្រគុណនឹងសពៅមាសឲ្យខ្ញុំហើយឆាមកអើនាងសពៅមាសមកតែមួយថ្ងៃសក់អង្គអស់ឡើងមកបាវអូលោកសេដ្ឋីអើមិនហើយនេះអ្នកក្លាហាននេះអាកពើឆាក្តៅឯណាកពើនេះចំអត់មិនចំទេកពើកពើនេះបាទងំអញស្មាប្រគួយឥឡូវខ្ញុំគេប្រគល់នាងសពៅមាសខ្ញុំហើយឯងឆាប់ប្រគល់កូនស្រីយើងមកវិញមកអានេះអីជានាងផ្ទះនាងផ្ទះមិនប្រពន្ធអញណាអូចឹងហើយកពើអីដូចចិញ្ចក់ណាសាឡាឥឡូវឆាប់ប្រគល់កូនយើងមកឯងហ៊ានចាប់កូនស្រីយើងទៅឯងមើលដៃយើងឲ្យច្បាស់ប្រយ័ត្នយើងសម្លាប់មើលហើយដៃសិតតែស្នាមដួលម៉ូតូណាឯណាកូនអញទៅយកកូនអញមកកូនចាប់ទៅស៊ីកាឯងមិនបានឲ្យកូនអញទៅស៊ីកាវិញចុះបើខ្ញុំវារងច្រើនពេកទៅទៅយកមកលឿនតិចទៀតមកហើយអញបុកដោតអាំងដូចសាគោលើជំនាញខាងបុកទៅលឿនឡើងសពៅមាសហើយអើយតែយកនាងទៅទុកឯណាបើឲ្យដើរស្រែកចឹងឯងមិនទៅហៅមកកូនធ្វើបានប្តីខ្ញុំលោកប្តីភូមិលីភូមិឡាអូនចាំបងអូនឯងទៅយកសពៅមាសមកពូម្នាក់នឹងចង្រៃណាចុះគេមកយកសពៅមាសមកឲ្យគេវិញបងណាកូនដល់លេងសពៅមាសទៅខ្ញុំនឹងលើកសពៅមាសកូនខ្ញុំឲ្យទៅឯងណាអរគុណណានឹងទ្រព្យសម្បត្តិជាច្រើនទៀតអរគុណហើយដល់អ្នកក្លាហានដែលបានជួយកូនខ្ញុំណាបាទអរគុណណាលោកសេដ្ឋីហើយឯងពីថ្ងៃនឹងឈប់ទៅពូពូអូយកូន ណែ កូននឹង ល្អហើយកូនកូនមាសឪពុក ឯណាសពៅមាស កូនមានប៉ុណ្ណឹង អរគុណដល់បងប្រុសទៅណា អរគុណអ្នកក្លាហាន នេះមិនដែរ មែនជាគូប្រៃរបស់ខ្ញុំពុក ហ្នឹងហើយកូន គាត់ជាអ្នកក្លាហានណា មិនដែរអាឆារវ៉ាន់ អ្នកក្លាហាន ឯងយកវិញទៅ ឯងមកបាននាងនឹងទៅប្រកាសជាលាយអស់ហើយនាងស៊ីច្រើនណាស់មិនចាញ់ជ្រូកប្រហែលទេ ឯងចាប់យើងមកទៅឯង អញមិនដឹងសពៅមាសមៀតចឹងអញសុកចិត្តនៅនៅនោះផឹកកាហ្វេស៊ីកាទៀវតា ឥឡូវពុកខ្ញុំសន្យាថាលើកខ្ញុំឲ្យទៅលាក់ក្លាហានហើយ ឥឡូវមិនអីទេខ្ញុំលើកឲ្យណាមិនអត់ទេមិនបាច់ខ្លាចចិត្តអីទេ គាត់ដល់ចូលមកដល់លាងវាស៊ីកូនកពើឡើងអស់ កូនអញវេទនាមែនអាស៊ីកូនកពើអា ណែ អើតើចាំ អត់មានមួយទៀតទេ អមួយធំជាងហ្នឹងម្ដាយប្រំប្រៃ ខ្ញុំហ្នឹងឯងស្អាតជាងគេបង អើយយល់ហើយលោកអើយអាយ៉ាមកធូរងាប់ហើយ ចាំបានហើយក្មួយណា ចាំទៅដល់ដាក់សពៅមាសដាក់មួយកម្មាប់មាស កូនបកាយអីធ្វើមិនហ្នឹងឯងគូប្រេងយើងនេះមិនសពៅមាសទាសពៅអី អរគុណណាស់កម្រងរឿងកប្លែងខ្លីសន្មតចប់តែប៉ុណ្ណេះរងកំឆ្គងពីសម្ដីកាយការតំណាមសំរុំសូមអធិស្ឋានផងដែរ។